lại. Okay, ព្រីបាយវិចារណ៍ហើយកន្លែងលោកដល់ជួយកិននៅបបរនោះនេះបញ្ជាជួយប្រម៉ូតកាទីហើយកន្លែងណាជួយកាត់នៅចិត្តមារណានៅក្រៅហើយបរិសំណាំបងប្អូនអ្នកនេះហើយមរបាននៅខ្លិចមារណានតិចហើយមានផ្លែគ្រុងហមមួយចូលមកក្នុងជួយប្រម៉ូតរចាយតិចចុះបានបាយដែរហើយសស្ដីប្រូប្រូតអ្នកនេះហើយចូលចិត្តទិញកាសខ្ញុំកាសឡើងមានកាសថ្មីថ្មីបបរនោះនេះហើយនៅក្នុងកំភ្លេចជួយចុចចាស់